ឃើញស្រីក្រឡៅក្រឡែតមកមកហើយបងប្រលិចមើលទៅឃើញស្រីក្រឡៅក្រឡែតមកអញ្ចឹងអាចារ្យមរតរប់នាងឲ្យគង់ថាបងតាចអញ្ចឹងមរតរប់នាងឲ្យគង់ថាបងតាចអើយមកបងចង់កាចតាក៏ណាតាតាអើមកបងចង់កាចណាតាគង់មើលតាតាបងសុំអរគុណណាប្រយ័ត្នអូនកាប់ពុំឲ្យលឺញ៉ាំបងសុំអរគុណណាអ្នកប្រយ័ត្នអូនកាប់ឲ្យលឺញ៉ាំណាបាក់អូនកាប់បងបងលឹកដល់ទៅទៀតតែមើលទៅឃើញស្រីក្រឡៅក្រឡែត